មានរឿងរ៉ាវដែលហួសចិត្តមួយបានកើតឡើងនៅក្នុងប្រទេសជប៉ុនបហាងមីមួយកន្លែងនៅក្នុងប្រទេសជប៉ុនប្រកាសមិនឲ្យគូស្នេហ៍មួយគូមកហាងខ្លួនទៀតព្រោះតែខឹងចិត្តហៅមីមួយចានញ៉ាំគ្នាពីរនាក់មកនេះជារឿងរ៉ាវពិតជាប្លែកមែនទែនចំពោះរឿងរ៉ាវដែលកើតមានឡើងនៅក្នុងប្រទេសជប៉ុនណាបងប្អូនបើជារឿងរ៉ាវមួយដែលគួរហួសចិត្តដោយសារហាងមីរ៉ាមែនមួយកន្លែងនៅក្នុងប្រទេសជប៉ុនក៏បានកាត់ទុកមិនសុខចិត្តប្រកាសហាមមិនឲ្យភ្ញៀវជាគូស្នេហ៍មួយគូមកហាងខ្លួនទៀតក្រោយពីហៅមីមួយចានញ៉ាំគ្នាពីរនាក់បើតាមសារព័ត៌មានក៏បានដឹងផងដែរថាហាងមួយកន្លែងនេះដែលមានឈ្មោះថាមេយ៉ាគីយ៉ូបើជាហាងមីរ៉ាមែនមួយកន្លែងដ៏ល្បីឈ្មោះនៅក្នុងទីក្រុងតូក្យូដែលមានលក់រ៉ាមែនចានយក្សហើយតម្រូវឲ្យភ្ញៀវកំងក្នុងម្នាក់មួយចានជានិច្ចមិនឲ្យកំងមួយចានញ៉ាំគ្នាពីរនាក់ឡើយចំណែកមិញមានគូស្នេហ៍មួយគូក៏បានហៅនាងហៅខាងលើនោះបាត់ហើយក៏បានកំងមីរ៉ាមែនចានយក្សមកញ៉ាំជាមួយគ្នាធ្វើឲ្យខាងហាងមិនពេញចិត្តរួចក៏បានឲ្យលុយត្រឡប់ទៅវិញហើយថែមទាំងប្រកាសបកស្រាយនិងមិនចង់ឲ្យគូស្នេហ៍នេះត្រឡប់មកខាងខ្លួនវិញទៀតឡើយបើគូបញ្ជាក់ផងដែរថាបើតាមទម្លាប់សិលធម៌របស់ប្រទេសជប៉ុនមនុស្សម្នាក់ត្រូវតែកំងអាហារញ៉ាំខ្លួនឯងមួយចានជានិច្ចទោះបីជាញ៉ាំមិនអស់ក៏ដោយតែបើមិនកំងញ៉ាំដោយខ្លួនឯងគឺចាត់ទុកជាការអត់មួយជាតិបាទនេះជារឿងរ៉ាវពិតជាប្លែកណាបងប្អូនបាទតែថាហាងបើនៅក្នុងប្រទេសជប៉ុនគឺតែណាកំងនៅនឹងហូបអត់មានហូបចែកគ្នាទេបើហូបចែកគ្នាគឺលើថាអត់មួយជាតិអីចឹងទៅបាទសុខចិត្តហូបស្ទល់ណាប៉ុន្តែគូស្នេហ៍មួយគូនេះគឺគាត់ចង់ស្ទែវលុយបាទចុងក្រោយហ្នឹងគឺម្ចាស់ហាងខឹងសម្បាហើយចង់ប្រកាសហាមមិនឲ្យគូស្នេហ៍មួយគូនេះបាទលែងឲ្យចូលហាងរបស់គាត់ថែមទៀតបាទនេះជារឿងពិតជាប្លែកដែលកម្ពុជាយើងមិនធ្លាប់មានណាបងប្អូនបាទព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា